ឡែគេថាធ្វើត្រូវ និយាយយូរទៅឡប់ទៅឡប់ទៅ និយាយនឹងចង់មើលងាយខ្ញុំមែន? អូយ អ្នកនាង ខ្ញុំនិយាយតាមគាត់តា ហើយមកវាយខ្ញុំវិញ។ ចាំមកពេលខ្ញុំទៅសួរ តែគេអត់បាននិយាយចឹង មានរឿងធំមួយខ្ញុំហ្មង។ នៅមកនៅយកកាវរូបដំរីយកមកត្បៀតក្លៀង ពាក្យស្លោកឯងស្អីហ៎ អាមាត់ចង្រៃ មិនគួរណានិយាយចឹងសោះ។ ពេលឬបេះដូងគ្មានគ្រឿងបន់លឹង ពិបាកចិត្តម្ដង។ អូ អាយុ អាយុ ហើយចុះឯងធ្វើម៉េចឲ្យគេវាយស្រួលម៉េះ? ហើយចុះអាពេលដូចចិត្តហ្នឹងឲ្យមានជួយបងអី ជួយមិនពូ គេស្រីសងស្រីក៏ដោយ ទៅវាយឈឺវាយវិញហើយ។ យី មកធ្វើណែនាំក្មួយ ហើយឯងចង់វាយស្រីហ្នឹង ឯងចង់ជាប់គុកមែន? អើមែនណា ផុសវាយស្រីមានទោស ហើយចុះក្មួយមានរឿងអីបានដល់ថ្នាក់គេវាយណា? មកពីខ្ញុំដែរពូ ខ្ញុំនិយាយអត់បានគិត។ អើ ថ្ងៃក្រោយនិយាយផងគិតផងណាក្មួយ ធ្វើឲ្យពូនិយាយចេះខុស ត្រូវរហូត ត្រូវរហូតមែនហ្នឹង ចានហោះកែង អាពេលអញធ្វើសាមកឲ្យខូចដែរហ្នឹង កុំឌៀមដាម តង្ហើក៏លើគប់ដែរ។ បានណាពូ ឈប់និយាយ អត់តោះចូលដេក ពូតែនិយាយយូរហ្នឹងប្រាវឡ មិនពូណាមានតែគប់។ អឺអឺអូអឺកូនអាគាជាប់ អូ ទុនជង្គង់ខ្លាំងមែនតើ។ អូ អូអូ អត់មានប្រមាថខ្លួនអាលី គោចាស់ប៉ះស្មៅខ្ចីគេទុនជង្គង់អញ្ចឹង។ អូ ម៉ែ អូ ម៉េចហី? អឺអូ ទុនជង្គង់ខ្លាំង។ អញអញមិនគួរណានិយាយអញ្ចឹង ហើយចុះប៉ះគេទៅសួរ គេប្រកែកថាគេអត់បាននិយាយ អញមិនងាប់។